បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាដែលនិយមតាមដាននៅព័ត៌មានកីឡាពេលនេះ Channel Server នាំមកជូនប្រិយមិត្តទាំងអស់នៅព័ត៌មានកីឡាថ្មីមួយទៀតហើយបាទគឺកីឡាករទាំង10នេះហើយដែលមានសមត្ថភាពគ្រប់គ្រាន់សម្រាប់ជំនួសរ៉ូណាល់ដូនៅឯ Real Madrid បាទចង់ដឹងថាកីឡាករណាខ្លះដែលគេគិតថានឹងអាចមានសមត្ថភាពគ្រប់គ្រាន់ដែលជំនួសតំណែង រ៉ូណាល់ដូដែលទើបតែចាក់ចេញពី Real ទៅជូវិនទុសបាទយើងទៅតាមដានទាំងអស់គ្នាតារាឆ្នើមគ្រីស្ទីណូ រ៉ូណាល់ដូបានចាក់ចេញទៅកាន់ក្រុមសេះបង្កងជូវិនទុសពីទីក្រុងអធិរាជសរៀម៉ាឌ្រីតនៅក្នុងតម្លៃ100លានផោនដែលធ្វើឲ្យអ្នកគាំទ្រជាពិសេសពេនរបស់ក្រុមយកនៅអេស្ប៉ាញនេះគឺសោកស្ដាយមិនស្ទើរនោះទេបញ្ហាកំពុងចោតឡើងទៅកាន់ក្រុមជើងឯឆាមពីនលីក13សម័យដោយប្រិយមិត្តរបស់ក្លឹបកំពុងតែទឿនថាត្រូវរកកីឡាកររូបណាដែលមានសមត្ថភាពខ្លាំងដូចរ៉ូណាល់ដូដើម្បីមកជំនួសរូបគេខណៈដែលចំណុចនេះគឺជារឿងពិបាកក្នុងការស្វែងរកកីឡាករលំដាប់ណាម្នាក់ដើម្បីជំនួសតំណែងកីឡាករដែលពាក់អាវលេខ7រូបនេះបាទថ្ងៃនេះChannel Server ក៏សូមបង្ហាញនៅកីឡាករទាំង10ដែលមានសមត្ថភាពក្នុងការជំនួសតំណែងរ៉ូណាល់ដូនៅឯ Real Madrid បាទទី10គឺកីឡាករ Lon Bailey បាទកីឡាករវ័យ20ឆ្នាំជាជនជាតិចាមៃកាបាទនេះគឺជាកីឡាករដ៏មានទេពកោសល្យម្នាក់ដោយទម្រង់លេងរបស់គេគឺស្រដៀងទៅនឹងរ៉ូណាល់ដូបាឡៃកត់ត្រឹមពេលនេះគឺរកបាន12គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមនោះបានចំនួន6ដងហើយសម្រាប់ក្រុម Bayer Leverkusen រដូវកាលមុនជាមួយនឹងល្បឿនរបស់គេធ្វើឲ្យគេងាយស្រួលក្នុងការអស់បាល់ដាច់នឹងខ្សែការពារបាទទី10គឺកីឡាករនៅ Leverkusen បាទទី9វិញយើងមកមើលគឺកីឡាករ Harry Kane បាទ Harry Kane គឺប្រិយមិត្តទាំងអស់បានស្គាល់ហើយមតិជាច្រើនសម្រាប់ប្រិយមិត្តដែលស្នេហាវិស័យបាល់ទាត់គឺប្រកាសជាមិនស្គាល់គឺបាទប្រកាសជាបានស្គាល់ច្បាស់ពីសមត្ថភាពរបស់ខ្សែប្រយុទ្ធ Harry Kane របស់ក្រុម Tottenham Spurs ក៏ត្រឹមពេលនេះខ្សែប្រយុទ្ធជម្រើសជាតិអង់គ្លេសរូបនេះបានសុទ្ធបញ្ចូលទីចំនួន105គ្រាប់ហើយក្នុងការបង្ហាញខ្លួនចំនួន139ប្រកួតសម្រាប់ក្របខ័ណ្ឌ Premier League ចាប់តាំងពីរដូវកាល 2014-2015 ហើយក៏បានឈ្នះ JLP បៃជើងមាសក្នុងព្រឹត្តិការណ៍ World Cup កាលពីពេលថ្មីៗនេះផងដែរបាទនេះគឺជាកីឡាករទី8ដែលគេគិតថានឹងអាចជំនួសរ៉ូណាល់ដូបានបាទគឺជាការពិតណាស់ទាំងចង្វាក់លេងបាទគឺ Neymar គឺកីឡាករទី8ជាការពិតណាស់ទាំងចង្វាក់លេងញាក់ការបណ្ដើរបាល់និងការសុទ្ធបញ្ចូលទីគឺជាអ្វីដែល Neymar មានហើយក្រុម Real Madrid គឺពិតជាខ្លាំងប្រសិនបើទិញបានកីឡាករជម្រើសជាតិប្រេស៊ីលរូបនេះបាទចំណែកឯទី7វិញយើងទៅមើលថាជាអ្នកណាគឺ Kylian Mbappé បាទ Mbappé គឺជាកីឡាករវ័យត្រឹមតែ19ឆ្នាំតែប៉ុណ្ណោះបានធ្វើព្យុះធ្វើភ្លៀងយ៉ាងខ្លាំងអំឡុងពេលការប្រកួតព្រឹត្តិការណ៍ World Cup ឆ្នាំ2018ខណៈរូបគេបានដើរតួនាទីយ៉ាងសំខាន់ក្នុងការនាំបារាំងឲ្យឈ្នះពានមួយនេះហើយរូបគេក៏បានជាប់ជាកីឡាករវ័យក្មេងឆ្នាំជាងគេក្នុងព្រឹត្តិការណ៍នោះផងដែរដូច្នេះរូបគេគឺជាបេក្ខភាពមួយដ៏ស័ក្តិសមក្នុងការជំនួសតំណែងរ៉ូណាល់ដូត្បិតរូបគេនៅក្មេងហើយមានអនាគតវែងឆ្ងាយទៀតផងបាទចំពោះទី6វិញគឺ Paulo Dybala បាទ Dybala គឺជាខ្សែប្រយុទ្ធជម្រើសជាតិអាសង់ទីននេះមិនត្រឹមតែមានទេពកោសល្យនោះទេរូបគេក៏មានអត្តចរិតចាស់ទុំនៅក្នុងក្រុមផងដែរកីឡាករជំនាញជើងឆ្វេងនេះបានណែនាំប្រាប់ពិភពលោកទាំងមូលពីភាពខ្លាំងរបស់គេក្នុងរដូវកាលឆ្នាំ2016-2017គ្រាដែលជូវិនទុសឈ្នះបាសេឡូណា
ក្នុងពានរង្វាន់ Champions League វគ្គ8ក្រុមចុងក្រោយខណៈដែលឌីបាឡានេះហើយគឺបានដើរតួនាទីយ៉ាងសំខាន់ផងដែរបាទចំណែកទី5វិញគឺ Gonzalo Guedes បាទកីឡាកររូបនេះគឺជាជម្រើសជាតិប៉ូទុយហ្គាល់ដូចជារ៉ូណាល់ដូផងដែរគឺមានរបៀបលេងក៏ដូចជាតាក់ទិកដូចទៅនឹងស្រដៀងរៀងច្បងរួមសញ្ជាតិ Cristiano Ronaldo អញ្ចឹងរូបគេអាចលេងក្នុងតំបន់បំរើស្លាបជាមួយនឹងភាពវៃឆ្លាតក្នុងការគ្រប់គ្រងបាល់ក៏ដូចជាការចែកបាល់ផងដែររបៀបនៃការលេងរបស់គេធ្វើឲ្យគេនឹងឃើញនៅទម្រង់លេងយ៉ាងល្អទៅនឹង Cristiano Ronaldo កាលពីវ័យក្មេងផងដែរបាទទី4នោះគឺ Timo Werner បាទក្រុមអធិរាជស Real Madrid មានម្ដងធ្លាប់តាក់តងទៅនឹងខ្សែប្រយុទ្ធជម្រើសជាតិអាល្លឺម៉ង់នេះកាលពីខែមករាប៉ុន្តែមិនទាន់ត្រូវរូវគ្នាកីឡាករវ័យ22ឆ្នាំរូបនេះបានចូលលេងក្នុងលីគកំពូលអាល្លឺម៉ង់ដំបូងនៅអាយុ17ឆ្នាំដោយបច្ចុប្បន្នរូបគេសុទ្ធបញ្ចូលទីបាន35គ្រាប់ហើយក្នុងការបង្ហាញខ្លួន63ប្រកួតនៅលីគអាល្លឺម៉ង់ផងដែរបាទទី3នោះគឺ Robert Lewandowski ខ្សែប្រយុទ្ធរបស់ក្រុម Bayern Munich នេះត្រូវបានគេចាត់ទុកថាជាកីឡាករដ៏គ្រោះថ្នាក់ខ្លាំងចំពោះខ្សែការពារក៏ដូចជាអ្នកចាំទីនេះក៏ព្រោះតែភាពប៉ិនប្រសប់ក្នុងការបញ្ចប់ទីរបស់ប្រធានបាទក្នុងការបញ្ចប់ទីរបស់ប្រធានក្រុមជម្រើសជាតិប៉ូឡូញនេះរូគេត្រូវជាប់តាក់តងទៅនឹងការផ្ទេរទៅកាន់ក្រុមជារបស់អេស្ប៉ាញកាលពីប៉ុន្មានរដូវកាលមុនមកហើយបាទចំណែកឯទី2វិញគឺMario Icardi បាទ Mario Icardi បាទប្រសិនបើក្រុម Real Madrid កំពុងតែសម្លឹងរកមើលកីឡាករដែលអាចលេងដោយគ្មានការអាណិតអាសូរពោលគឺលេងរៀងកាចនោះគឺប្រកាសណាស់ថាគឺថា Icardi នេះហើយបាទគឺជាជម្រើសដ៏ល្អខ្សែប្រយុទ្ធរបស់ក្រុម Inter Milan នេះបានជាប់ជាកីឡាករសុទ្ធបញ្ចូលទីច្រើនជាងគេក្នុងក្របខ័ណ្ឌ Serie A របស់អ៊ីតាលីកាលពីរដូវកាលមុនដែលធ្វើឲ្យក្រុមធំធំក្នុងតំបន់អឺរ៉ុបជាយាមចង់បានរូបគេឲ្យចូលរួមក្នុងក្លឹបផងដែរបាទចំណែកឯទី1វិញយើងទៅមើលថាជាអ្នកណាបាទទី1នោះគឺមិនផ្លេចទេគឺ Eden Hazard ឥឡូវហាសាននេះគឺអាចជាកីឡាករដែលមានភាគរយច្រើនជាងគេហើយដែលក្រុមមានមូលដ្ឋាននៅក្នុងទីរាជធានីម៉ាឌ្រីដនេះអាចទិញយកទៅបានមុនពេលបើករដូវកាលថ្មីប្រធានក្រុមជម្រើសជាតិបេសិកនេះគឺបានខ្លាចជាប្រធានបទយ៉ាងក្តៅកគករបស់សារព័ត៌មានជុំវិញការដោះដូរនេះហាសានវ័យ27ឆ្នាំបានចូលរួមជាមួយ Chelsea គឺតាំងពីឆ្នាំ2012មកម្លេះដោយរយៈពេលប្រមាណឆ្នាំនេះរូបគេបានជួយក្រុមឈ្នះពានជាច្រើនហើយថ្មីថ្មីនេះរូបគេក៏បានជួយក្រុមជម្រើសជាតិឲ្យជាប់នៅលេខ3ក្នុងព្រឹត្តិការណ៍ World Cup ផងដែរដែលទៅបញ្ចប់ការពីពេលថ្មីថ្មីនេះផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទបើសិនជាមានព័ត៌មានអីថ្មីថ្មីបន្តទៀត Channel Server នឹងនាំមកជូនប្រិយមិត្តទាំងអស់ទៀតបាទពេលនេះ Channel Server ក៏សូមបញ្ចប់ព័ត៌មាននេះត្រឹមប៉ុណ្ណេះសិនបាទសូមអរគុណសូមជម្រាបលា